ឆ្ងាយពីគ្នាតែវេលាជានាងកំណត់កំណត់ឲ្យពួកយើងគឺប្រកាន់ជាគូនិស័យរំលីកិតអ្នកគ្មានមេត្តាឲ្យគ្នាស្នេហាត្រូវបាញ់ចំតែចិត្តខ្ញុំមិនអាចបាញ់ចំមិនអាចស្អំរូបអូនបានឡើយមិនទាន់ដល់ពេលវេលាទាន់ដល់ពេលវេលាពុំមានក៏ចាចេញទៅសំបត្តិនេះស្អីប្រឡាយគ្នាស្នាយើងហើយអូនអើយមិនអាចបោះក្រោយវាហួងអង្ហើយត្រាត្រៃបងមិនអាចបំភ្លេចបើសិនជាតិក្រោយមានពិនសូមឲ្យជីវិតផុតរឿងបែបនេះកុំឲ្យជូចន់ផុតរឿងកុំសន់សម្បត្តិនេះស្អីសន់សម្បត្តិនេះសាយ